ឆ្កែឆ្កួតឆ្មាអីបើមានខំចៅមិនបាច់ចាក់ថ្នាំទេយាយជួបផ្ទាល់ខ្លួនយាយហើយយាយលាងសាប៊ូលាងក្រូចឆ្មាហើយទឹកមត់យើងទឹកមត់យើងប្រកែណាស់ឲ្យតែយើងលាបតិចសัตว์អ្វីខំក៏ដោយតិចភ្លាមខំភ្លាមគឺយើងលាបផ្លេតទៅក៏ប្រកែអត់មានប្របាក់ការឈឺចောက်ចាប់អីទេលាងសាប៊ូលាងក្រូចឆ្មាតែប៉ុណ្ណឹងឯងអត់មានប្របាក់តរោថ្នាំរអីទេយាយចកែខំផ្ទាល់ចកែឈួតខំអីយាយអត់ដែលបាក់ចាក់ថ្នាំទេណាកូនចៅទាំងអស់គ្នាស្ដាប់ទឹកមឿតលាងជាមួយជូតជាមួយនឹងអាមុខរបួសនោះដែលវាខំណាកូនចៅហើយក្រូចឆ្មាលាងវាជូតវាទឹកសាប៊ូហើយបើសិនជាសัตว์ពស់សัตว์ខ្ទួយក្អែបអីខំកូនចៅត្រាំសាប៊ូលាងទឹកសាប៊ូត្រាំទឹកសាប៊ូតែមួយសន្ទុះប្រហែល10នាទីក៏ជាដាច់ហើយកូនចៅទាំងអស់គ្នាជួយចែករំលែកផងណាកុំភ្លេចលាងទឹកសាប៊ូត្រាំទឹកសាប៊ូសัตว์ពឹសពោះខំក្អែបទួយខំអីប៉ុណ្ណឹងក៏ជាហើយ។